ដើម្បីទូមានព្រានប្រដៅកូនផ្ដល់គំនិតនិងចំណេះដឹងឲ្យកូនតម្រង់ផ្លូវល្អៗឲ្យកូនដើរ បាទជម្រាបសួរបងប្អូនទាំងអស់គ្នា ពេលនេះដែរខ្ញុំមានគំនិតបន្តិចបន្តួចដើម្បីនឹងចែករំលែកទៅដល់បងប្អូនទាំងអស់គ្នា ហើយគំនិតបន្តិចបន្តួចដែលខ្ញុំនឹងចែករំលែកទៅដល់បងប្អូនទាំងអស់គ្នានៅពេលនេះ ខ្ញុំនឹងដាក់ចំណងជើងថាសេចក្តីសុខពេលយើងចាស់ បាទបងប្អូនមនុស្សយើងគ្រប់គ្នាតែងតែប្រាថ្នាចង់បានការរស់នៅដែលមានសេចក្តីសុខ ទាំងពេលនេះទាំងថ្ងៃនេះទាំងថ្ងៃស្អែកនិយាយរួមទៅគឺគ្រប់ពេលវេលាទាំងអស់ មនុស្សគ្រប់គ្នាតែងតែប្រាថ្នាចង់បានសេចក្តីសុខហើយនៅពេលនេះដែរខ្ញុំសូមលើកយកតែសេចក្តីសុខមួយទេមកនិយាយគឺសេចក្តីសុខពេលយើងចាស់ បាទបងប្អូនបានជាខ្ញុំជ្រើសយកសេចក្តីសុខពេលយើងចាស់មកនិយាយ ដោយខ្ញុំគិតឃើញថាសេចក្តីសុខពេលយើងចាស់មនុស្សគ្រប់គ្នាអ្នកណាក៏ត្រូវការដែរ ក៏ប៉ុន្តែខ្ញុំសង្កេតឃើញថាមានអ្នកខ្លះគាត់និយាយថាអ្នកដែលចាស់ទៅរស់នៅមានសេចក្តីសុខគឺជាអ្នកដែលមានសំណាងហើយអ្នកដែលចាស់ទៅរស់នៅគ្មានសេចក្តីសុខគឺជាអ្នកដែលគ្មានសំណាងបាទហើយនៅពេលនេះដែរ ដើម្បីឲ្យខ្ញុំនិយាយទៅបងប្អូនទាំងអស់គ្នាងាយនឹងស្ដាប់ហើយនឹងងាយយល់ខ្ញុំសូមលើកយកឧទាហរណ៍ពីរមកនិយាយទៅចុះឧទាហរណ៍ទី1មានលោកយាយលោកតាប្តីប្រពន្ធរស់នៅភូមិខាងត្បូងពួកគាត់រស់នៅមានសេចក្តីសុខមែនទែនហើយអ្នកភូមិដែលរស់នៅក្បែរពួកគាត់តែងតែហៅពួកគាត់ថាលោកយាយលោកតាមានសំណាងហើយឧទាហរណ៍ទី2មានលោកយាយលោកតាប្តីប្រពន្ធ រស់នៅភូមិខាងជើងរាល់ថ្ងៃពួកគាត់រស់នៅមិនមានសេចក្តីសុខទេដោយសារតែកូនៗរបស់ពួកគាត់ដែលមានក្រុមគ្រួសារហើយតែងតែបង្កបញ្ហាមកឲ្យគាត់ស្ទើរតែរៀងរាល់ថ្ងៃអស់ពីម្នាក់ចូលម្នាក់ហើយអ្នកភូមិដែលរស់នៅក្បែរពួកគាត់តែងតែហៅពួកគាត់ថាលោកយាយលោកតាគ្មានសំណាងបាទបងប្អូនបន្តពីខ្ញុំបានលើកយកឧទាហរណ៍ពីរមកនិយាយរួចមក តើបងប្អូនយល់យ៉ាងណាដែរតើបងប្អូនគិតថាពេលចាស់ទៅមានសេចក្តីសុខឬគ្មានសេចក្តីសុខជាសំណាងដែរតើមែនទេបាទបងប្អូនសម្រាប់ខ្ញុំគិតថាមិនមែនជាសំណាងទេហើយសម្រាប់ឧទាហរណ៍ទី1លោកយាយលោកតាប្តីប្រពន្ធដែលរស់នៅភូមិខាងត្បូងពេលដែលពួកគាត់ចាស់ទៅរស់នៅមានសេចក្តីសុខបើតាមខ្ញុំគិត គឺពេលដែលកូនកូនរបស់ពួកគាត់នៅតូចគឺពួកគាត់ចំណាយពេលវេលាច្រើនក្នុងការទូមានព្រានប្រដៅផ្ដល់នូវគំនិតនិងចំណេះដឹងដែលពួកគាត់មានតម្រង់ផ្លូវឲ្យកូនកូនរបស់គាត់ដើរហើយអ្វីៗដែលពួកគាត់បានធ្វើចំពោះកូនរបស់គាត់ទាំងនេះហើយដែលនាំឲ្យពួកគាត់ពេលដែលពួកគាត់ចាស់ទៅពួកគាត់រស់នៅមានសេចក្តីសុខ ហើយសម្រាប់ឧទាហរណ៍ទី2លោកយាយលោកតាដែលរស់នៅភូមិខាងជើងពេលដែលពួកគាត់ចាស់ទៅពួកគាត់រស់នៅមិនមានសេចក្តីសុខទេបើតាមខ្ញុំគិតគឺដោយសារតែពេលដែលកូនកូនរបស់ពួកគាត់នៅតូចពួកគាត់មិនសូវបានចំណាយពេលវេលាទូមានព្រានប្រដៅកូនមិនបានផ្ដល់គំនិតនិងចំណេះដឹងឲ្យកូនមិនបានតម្រង់ផ្លូវឲ្យកូនកូនរបស់ពួកគាត់ដើរទេ ហេតុផលទាំងនេះហើយដែលធ្វើឲ្យពួកគាត់ពេលចាស់ទៅរស់នៅមិនមានសេចក្តីសុខបាទបងប្អូនអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំបាននិយាយអស់ហើយហើយតាមរយៈវីដេអូនេះដែរខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាថាបើចង់បានពេលចាស់ទៅរស់នៅមានសេចក្តីសុខបងប្អូនត្រូវតែចំណាយពេលវេលាឲ្យច្រើនបន្តិចដើម្បីទូមានព្រានប្រដៅកូនផ្ដល់គំនិតនិងចំណេះដឹងឲ្យកូនតម្រង់ផ្លូវល្អៗឲ្យកូនដើរ ហើយជាចុងក្រោយខ្ញុំសូមជូនពរបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អជួបជាមួយខ្ញុំនៅវីដេអូបន្តទៀតបាយបាយ